بسم الله الرحمن الرحيم. السلام عليكم ورحمة الله تعالى وبركاته. بابون إسلام تقاح جتي سرلان تقدي مكة دالة آنه كو مين شموه جتران الله سبحانه وتعالى بان دم لك دو خدوم في القرآن هاي داي بان هاي يم بي شموه تاي موي ميني تا برا شموه بسيم سيم بان تاي سمنا تلو تي تنگ تاي موي كو تقدي مكة المكرمة نه ដែលក្នុងនោះក៏អល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអាល់ហ្វាត់អាយ៉ាទី24ដែលទ្រង់បានរំលឹកពីឈ្មោះមក្កានេះតែម្ដងដែលនៅក្នុងបន្ទូលនោះអល់ឡោះបានរំលឹកថាអូស៊ូប៊ីលឡាហ៊ីមីនាសៃតានរ៉ាជីមវ៉ាហ៊ូវ៉ាល់ឡាហ្ស៊ីកហ្វាអៃឌីយ៉ាហ៊ុមអានគុមវ៉ាអៃឌីយ៉ាគុមអានហ៊ុមប៊ីបតនីមក្កាតមីនបាឌីអានអាហ្សហ្វារគុមអាឡៃហ៊ីមوكان الله بما تعملون بصيرا មានន័យថាហើយត្រង់ជាអ្នកដែលបានរារាំងពួកអ្នកពីដៃពួកគេគឺពួកមុស្រីគីនមានន័យថាមិនឲ្យពួកមុស្រីគីនសម្លាប់អ្នកដែលមានជំនឿហើយក៏ជាអ្នកដែលបានរារាំងពួកគេពីដៃរបស់ពួកអ្នកមានន័យថាមិនឲ្យជួបគ្នាក្នុងការប៉ះពាល់លើសង្គ្រាមទេនៅចំកណ្ដាលទីក្រុងមក្កាក្រោយពេលដែលត្រង់បានធ្វើឲ្យពួកអ្នកទទួលជ័យជំនះលើពួកគេវិញហើយអល់ឡោះឃើញបំផុតនៅអ្វីដែលពួកអ្នកប្រព្រឹត្តអញ្ចឹងមានន័យថាពាក់ព័ន្ធទៅនឹងការរំដោះទឹកដីមក្កានេះគឺអត់មានសង្គ្រាមកើតឡើងទេដែលនប៊ីមូហាម៉ាត់សុសឡាមបានប្រកាសថាឲ្យម្នាក់គឺមានសេរីភាពពួកពេលនោះនប៊ីសុសឡាមលោកជាអ្នកដែលជោគជ័យអញ្ចឹងចំណុចនេះគឺចង់សម្ដៅទៅលើថាឈ្មោះមក្កានេះក៏អល់ឡោះបានដាក់ឈ្មោះមក្កានៅតែម្ដងនេះជាឈ្មោះទី1ក្នុងចំណោមបណ្ដាឈ្មោះក្នុងចំណោមបណ្ដាឈ្មោះដែលមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានទឹកចំពោះមក្កានេះហើយឈ្មោះមក្កានេះក៏ឈ្មោះមួយទៀតរបស់មក្កាគឺឈ្មោះអល់បាឡាត់ក៏ជាសំដៅទៅលើទឹកដីមក្កានេះដែរដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអល់បាឡាត់ឡាអុកស៊ីមូប៊ីហាដាលបាឡាត់មានន័យថាយើងគឺអល់ឡោះស្បត់នឹងទីក្រុងនេះសំដៅទៅលើទីក្រុងមក្កាអញ្ចឹងអល់បាឡាត់នេះក៏ជាឈ្មោះរបស់មក្កាផងដែរទី3គឺមស្ជីដុលហារ៉មមស្ជីដុលហារ៉មក៏ជាឈ្មោះរបស់ទីក្រុងមក្កាដោយដល់អល់ឡោះបានបញ្ជាក់នៅក្នុងអាលសូរ៉ាអាលអ៊ីស្រាអាយ៉ាទី1បិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមសុបហានលឡាហ្ស៊ីអស្រាប៊ីអាប់ឌីហ៊ីឡៃឡាមីនលមស្ជីដុលហារ៉មអ៊ីឡាលមស្ជីដុលអុកសាអលឡាហ្ស៊ីបារកណាហោលហ៊ូលីនូរីយ៉ាហ៊ូមីនអាយ៉ាទីណាអ៊ីនហ៊ូវស្មីអ៊ុលបាស៊ីរមានន័យថាអល់ឡោះដ៏មហាជ្រះស្អាតដែលបាននាំយកខ្ញុំរបស់ទ្រង់គឺនប៊ីយើងមូហាម៉ាត់សាឡាមនៅយប់អ៊ីស្រាមីរ៉ាចឲ្យយីប្រអេលនិងមឡាអ៊ីកាផ្សេងទៀតមកនាំនប៊ីយើងមូហាម៉ាត់សាឡាមយកពីមក្កាទៅទឹកដីផាឡេស្ទីនមស្ជីដអុកសាអញ្ចឹងមានន័យថាមស្ជីដហារ៉មកន្លែងនេះសំដៅទៅលើមក្កាអល់ឡោះបានដ៏មហាជ្រះស្អាតបាននាំយកខ្ញុំរបស់ទ្រង់គឺនប៊ីមូហាម៉ាត់ធ្វើដំណើរនៅពេលយប់ចេញពីមស្ជីដហារ៉មគឺមក្កាទៅកាន់ Masjidil Aqsa នៅ Jerusalem ប្រទេស Palestine ដែលយើងគឺ Allah បានប្រសិទ្ធពរជ័យនៅជុំវិញវានៅ Masjid ជុំវិញ Masjid Aqsa ពោពេញដោយបរិក័តនិងរ៉ហ្មាត់ពី Allah គឺដើម្បីយើងនឹងបង្ហាញឲ្យគេឃើញនៅផ្ោះតាំងនេះរបស់យើងសម្ដៅទៅលើនៅពីយើង Muhammadun Sallallahu Alaihi Wasallam ដែល Allah នឹងឲ្យឃើញធម្មតាយប់ Isra Miraj ដែលនៅពីទៅទទួលបទបញ្ជាយុសម្បាយ៉ាងគឺនៅពីត្រូវបាន Allah ឲ្យឃើញនៅការងារច្រើនណាស់ដែលដូចដែលយើងបានធ្លាប់ឮការរំលឹកអំពីអ្វីដែលនប៊ីបានឃើញនៅក្នុងយប់អ៊ីស្រាមីរ៉ាចពិតប្រាកដណាស់ទ្រង់មហាលឺនិងមហាសែននឹងមហាសែនឃើញ
ចឹងនៅក្នុងអាយ៉ាត់នេះគឺឈ្មោះរបស់មក្កាគឺមស្ជីដុលហារ៉មឈ្មោះមួយទៀតដូចគ្នាដែរនៅក្នុងអាយ៉ាត់កូរ៉ានក៏បង្ហាញថាអ៊ុមមុលកូរ៉ឈ្មោះអ៊ុមមុលកូរ៉នេះក៏ជាឈ្មោះរបស់មក្កាផងដែរដោយអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអ៊ុលអានអាមអាយ៉ាត់ទី92ថាបិស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមវ៉ាហាហ្សាគីតាបុនអានザលណាហូមូបារកុនមូសដ្ឌីកុលលាឌីបៃណាយ៉ាដៃហ៊ីវ៉លីតុនហ្សរ៉ាអ៊ុមមលកូរ៉ាវ៉ាម៉ាន់ហោលាហាមានន័យថាហើយនេះគឺជាគម្ពីរអល់កូរ៉ានដែលយើងបានបញ្ចុះវាមកប្រកបដោយពរជ័យដែលជាការបញ្ជាក់ពីអ្វីដែលមានពីមុនមកមានសម្រាប់ការបញ្ជាក់អ្វីមានពុំនោះគឺកូរ៉ានជាគីតាបពើគេប៉ុន្តែជាស័ក្តិសិទ្ធិសម្រាប់បំពេញបន្ថែមនិងជាស័ក្តិសិទ្ធិសម្រាប់ទៅលើគីតាបមុនហើយដើម្បីជាការដាស់តឿនព្រមានដល់អ្នកមក្កះនិងអ្នកដែលនៅជុំវិញវាអញ្ចឹងមានន័យថាអ៊ុមមុលកូរ៉ាគឺជាឈ្មោះមក្កះដែរមួយទៀតដែលឧលាម៉ាបានលើកឡើងថាឈ្មោះម៉ាអាតនេះក៏ជាឈ្មោះរបស់មក្កះដែរដោយដែលអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអាល់កសសអាយ៉ាទី85بسم الله الرحمن الرحيم إن الذي فرض عليك القرآن لرادك إلى معاد មានន័យថាពិតប្រាកដណាស់អ្នកដែលបានបញ្ចុះគម្ពីរអល់កុរអានឲ្យអ្នកគឺអល់ឡោះជាម្ចាស់គឺជាអ្នកដែលបានបញ្ជូនអ្នកទៅកាន់កន្លែងដើមវិញគឺទឹកដីមក្កាគឺទឹកដីមក្កាអញ្ចឹងមានន័យថានេះគឺជាអ្វីដែលអល់ឡោះបានបញ្ជាក់អំពីឈ្មោះកន្លែងដើមវិញគឺកន្លែងកំណើតរបស់លោកគឺទឹកដីមក្កានេះឯងអល់បៃតឈ្មោះមួយទៀតឈ្មោះមក្កាគឺឈ្មោះអល់បៃតអល់បៃតនេះអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានប្រាប់យើងទាំងអស់គ្នាសូរ៉ាអល់បាការ៉ាអាយ៉ាទី125បិស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមវ៉ាអ៊ីសយ៉ាលណាលបៃតមាសាបតលិននាស៊ីវ៉ាអ៊ំណាមានន័យថាចូលចងចាំចូលរំលឹកនៅពេលដែលយើងបានបង្កើតកបះបៃតនេះគឺសំដៅទៅលើកបះហើយវាជាឈ្មោះនៅទឹកដីមក្កាជាកន្លែងជួបជុំសម្រាប់មនុស្សលោកនិងជាកន្លែងដែលមានសុវត្ថិភាពចឹងមានន័យថាឈ្មោះនេះជាឈ្មោះរបស់មក្កាចុងក្រោយដែលឧលាម៉ាបានលើកឡើងអំពីបន្ទូលរបស់អល់ឡោះថាឈ្មោះរបស់មក្កាដែរនោះគឺបាឡាឌុលអាមីនមានន័យថាជាឈ្មោះមក្កាបាឡាឌុលអាមីនជាឈ្មោះដែរដែលមានន័យថាភូមិស្រុកដែលពោពេញដោយសុវត្ថិភាពចឹងអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាទីនដោយដែលតវ៉ាបានសូត្រជាប្រចាំអំពីសូរ៉ាទីននេះយ៉ាហាវ៉ាទីវត្តីនៃហ្សៃតូនជឹងអល់ឡោះបានស្បត់នឹងផ្លែទីនផ្លែល្វានិងផ្លែហ្សៃតូនគឺផ្លែអូលីវចឹងអ្វីដែលអល់ឡោះជាម្ចាស់ស្បត់មានន័យថាបង្ហាញពីសារៈសំខាន់និងហិកម័តនិងហេតុផលដែលអល់ឡោះបង្កើតវាពេលខ្លះយើងរកអត់ឃើញទេចឹងមានន័យថាហ្សៃទីនហ្សៃតូននេះគឺអល់ឡោះបានស្បត់នៅក្នុងគម្ពីរអល់កូរ៉ានវ៉ាទូរីស៊ីនីនិងភ្នំទូរស៊ីណាតក៏អល់ឡោះស្បត់នៅភ្នំទូរស៊ីណាតផងដែរវ៉ាហាហ្សាលបាឡាដលអាមីនទីក្រុងនេះមានន័យសំដៅទៅលើឈ្មោះបាឡាដលអាមីននេះគឺទីក្រុងសំដៅទៅលើទីក្រុងមក្កាដែលប្រកបដោយសុខសន្តិភាពអញ្ចឹងនេះគឺជាឈ្មោះរបស់មក្កាផងដែរបាឡាដលអាមីនអល់ឡោះបានរំលឹកអំពីថាបាឡាដលអាមីននេះគឺពោពេញដោយសុខសន្តិភាពនេះគឺអល់ឡោះបានការពារដោយដែលយើងបានរំលឹកគ្នាអំពីអ្វីដែលអល់ឡោះបានលើកតម្កើងទីក្រុងមក្កាហើយដែលមានបញ្ជាក់នៅក្នុងការទូអើរបស់នប៊ីអ៊ីប្រាហ៊ីមក៏ដូចជាអាយ៉ាត់ផ្សេងៗដែលបង្ហាញថាអល់ឡោះការពារទីក្រុងមក្កាមិនអាចនៅណាប៉ះទីក្រុងមក្កាបានទេអ្នកដែលនៅទីនោះក៏ដូចគ្នាដែរអាចនឹងជួបបញ្ហាប្រសិនបើគាត់បំពេញទៅលើអ្នកដែលរស់នៅដោយសុខសន្តិភាពនៅទីនោះដូច្នេះទាំងអស់នេះវាជាឈ្មោះរបស់ទីក្រុងមក្កា
ដែលយើងឃើញថាអល់ឡោះបានរំលឹកច្រើនណាខុសខុសគ្នាប៉ុន្តែសំដៅទៅលើឈ្មោះទីក្រុងមក្កាតែមួយនោះឯងហាដាវ៉ាសលឡោះនប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាប៊ីអ៊ីម៉ាអ៊ីនអស្សាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ